いよな。
ឯងយ៉ាងស្មើទូទូខ្សែដៃទូទូណាដៃខ្សែទូទូហើយយើងដាក់ឲ្យស្រួលពួកយើងទៅយើងដាក់អាលួសំណាញ់យើងហ្នឹងឲ្យស្រួលពួកយើងទៅស្បង់ទៅពោយើងចលក់ស៊ីម៉ងពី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 ណាពីតែ3ជាន់ហើយបងស៊ីម៉ងខែពីលើទៅទៀតបងស៊ីម៉ងខែស្អាតហើយលឿនទៀតមិនមិនបាក់ទេអីអាអាសំយ៉ងចុកក្រុមអីហ្នឹងយើងតម្លាក់ជាណាយស្អាតអាខាជាងចឹងយើងមកយើងលាអាលួសំណាញ់ហ្នឹងយើងតម្លាក់វាអញ្ចឹងមកហួយទៅសាច់ចំណាត់យើងអាកថាភូមិបងហ្នឹងតម្លាក់វាមកជាន់ទៅជាន់មកយើងបោកភូមិបងខែទីទីស្ដៅស្ដៅស្រាវជាទីបំផុតហើយងាយទៀតនឹងឲ្យស្រាលទៀតអឺនឹងហើយស្រួលណាស់តាមទៅចូលឃើញឃើញទៅយូរហើយអឺឃើញស្រួលហើយយើងដាក់តែជើងទៅចែកតែទីបងឡើងស្រួលទៅត្រូវស្រួលទៅទៅស្រង់ទៅយូរទៀតចាក់ទៅមកពេញមកនឹងទៅបើទៅយូរនេះហ៎ស្ទើរនឹងថារាប់រយឆ្នាំព្រោះអាសាច់ទៅយូរវាក្រាស់ហ៎ណាណាមិនគុំគុំប៉ុណ្ណាទៅមើលមើលចាក់លីម៉ង់ចូលពេញមកនឹងទៅទៅណាវាប្រទេសសេរីលង្កាយើងឃើញស្រាប់គេគេយើងទៅមិនសឹងថាម្ដាយឃើញគោលពោទីប្រព័ន្ធណាហ្នឹងហើយណាតែពោរស់ណាគេធ្វើពីសាទៅយ៉ាងគេអោយយើងទៅចាក់ទៅស្រាប់តាមពោទីទីពីទៅបានតែពោស្រីពោទីប្រព័ន្ធហើយនេះដល់ពោនេះអង្គមួយខែដាក់ស្វាយទៅដល់ពោឆៅ4ប្រដងមួយខែ4ប្រដងមួយខែ4ប្រដងណាពោឆៅបានមានប្រសិទ្ធភាពល្អរៀងរាល់រៀងរាល់ពេញខែពេញបរមីតែពេញបរមីស្វាយរបស់គូឆៅនេះវារួចរាល់សពគប់យើងប្រាក់រោទៀតអូកណានឹងនិយាយគឺទៅផ្សាយមហាពេញចិត្តណានិយាយខែខ្លាំងណាអត់ទេតែឲ្យឈប់អមលោកបើទៅអត់ទេឥឡូវនេះបងចូលបាត់ហើយ